យយាយប្រលត់ផុតទៅហើយមេតាឆ្លើយប្រាំផងបាខ្ញុំឲ្យដឹងផងសូរិយាទន្ទាមរៀបអត្រង់ពុតព្រះស្មីលត់ចាចោលលោកាព្រះស្មីពោមៀងមៀងអាកាសាដូចរីស្នេហាអូននឹងរៀមរាមិនដាច់ណាឡើយត្រមោលពពកនឹកណប់ដល់ផ្ទាំងត្រកាយព្រះត្រាប្រំញញឹមព្រមព្រៃចិនអើយអាឡៃអង្គុយត្រមៃឃើញថ្លៃនេះនេះមកហករកបថ្ងៃបាត់ទៅហើយអូនអើយបងនៅចងចាំមិនភ្លេចមើលថ្ងៃរៀបលេចរះថ្មីពេជ្រចាំងរំលេចតាក់ត្រីជីវ៉ាថោមអើយថោមត្រងអស់ស្រីក្នុងលោកមិនងាយនឹងរកដូចអូនឡើយណាបងសូមផ្ដែផ្ដាំតាមសាយសូរិយាបាជួបណែហាសូមសូរិយាមេត្តាប្រាប់ផថាខ្ញុំនៅស្នា